អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីស្ដាប់ហើយក្តុកក្តួលខើញមកខ្លួនឯងចឹងកូនស្រីស៊ូសម្ណួរចាក់ដោតមួយឃ្លាស្ទើស្រក់ទឹកភ្នែកទៅកាន់ម្តាយថាចាចង់ដឹងថាតើប្អូនស្រីដែលត្រូវបានស្រ្តីដៃឆៅឈុតមុខនោះ ស earth... ួរទៅកាន់អ្នកម្ដាយបែបណាបានជាធ្វើឲ្យម្ដាយស្រក់ទឹកភ្នែកនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាសូមរំលឹកផងដែលថាលោកស្រីអុករ៉េតគុនធាប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020នេះបានប្រកាស সাল ក្រមបដន្តាទោសស្ត្រីមេញដែលហ៊ានយកកំបិនអាមុកនិងអាដៃក្មេងស្រីអាយុ5ឆ្នាំ ហើយរងរបួសធ្ងន់ធ្ងរដេជាង100ថ្ងៃនេះដាក់ពុនធានាគាររយៈពេល12ឆ្នាំនិងសងប្រាក់ចំនួន200លានរៀលនេះបើតាមលោកសេងសឹងហេងមេធាវីកាពីជួនរងគ្រោះថ្លែងប្រាប់ CPC New កាលពីម្សិលមិញនេះដោយឡែកក្មេងស្រីរងគ្រោះមានឈ្មោះថាឡាសម៉ាវីលីយ៉ាអាយុ5ឆ្នាំរងរបួសផ្ទៃមុខច្រមុះកនិងដៃធ្ងន់ធ្ងរ យ៉ាងណាមិញបន្ទាប់ពីព្យាបាលបានជាសះស្បើយហើយពេលនេះក៏មករៃរោងគ្រូនេះក៏មានសុខភាពល្អតែក៏នៅមានស្លាកស្នាមនៅលើផ្ទៃមុខពីកាឈូតដោយកាំបិតផងដែរក្នុងនោះថ្មីថ្មីនេះគេសង្កេតឃើញម្ដាយរបស់ក្មេងស្រីរោងគ្រូបានបង្ហោះរូបថតកូនស្រីព្រមទាំងភ្ជាប់ជាមួយសារយ៉ាងក្តុកក្តួលយ៉ាងដូចនេះថា កូនសួររាល់ថ្ងៃថាម៉ាក់មកអូនពេលណាស្អាតដូចមុនវិញម៉ាក់ឆ្លើយមិនរួចបានត្រឹមតែស្រក់ទឹកភ្នែកព្រោះម៉ាក់ក៏មិនដឹងថាពេលណាដែរអ ôi ម៉ាក់សុំតោដែលមើលថៃកូនមិនបានល្អគ្មានថ្ងៃណាដែលម៉ាក់មិនយំអាណិតកូនទេជាមួយគ្នានេះដែរបន្តពីឃើញម្ដាយកុមារីរូបនេះបានបងហោះសាពុនម៉ានឃ្លៀនេះរួយក៏មានមហាជន នឹងអ្នកលេងបណ្ដាញសង្គមជាច្រើនបានបកហាញអារម្មណ៍អាណិតអាសូរដល់ក្មេងស្រីរូបនេះគ្នាមិនគួរណានៅក្មេងវ័យតែត្រូវមកជួបរឿងយ៉ាងដូចនេះនោះទេគួរបញ្ជាក់ផងដែរថាស្ត្រីដែលបានយកកម្មបិណ្ឌឈុតមកកុមារីអាយុ5ឆ្នាំរូបនេះត្រូវផ្ដន់ទាតោដាក់ពន្ធធានាគេចំនួន12ឆ្នាំនិងសងប្រាក់ចំនួន200លៀនរៀលផងដែរចាពេលនេះក្មេងស្រីរងគ្រោះ ដែលត្រូវបានស្ត្រីដៃឆៅឈុតមុខកាលពីប៉ុន្មានខែកន្លងមកនេះគេមានសុខភាពល្អចំណែកឯមុខរបួសក៏បានជាសះស្បើយហើយប៉ុន្តែរឿងដែលគួរឲ្យអាណិតនោះគឺនៅតែមានស្នាមដលដែលនៅលើផ្ទៃមុខរបស់ប្អូនសំនួយចាក់ដោតគេសួរទៅកាន់ម្ដាយសួរថាមុខមុខអូនពេលណាស្អាតដូចដើមវិញសំនួរនេះពិតជាពិបាកឆ្លើយណាស់បងប្អូនបើសិនយើងគឺជាអ្នកម្ដាយនោះ អណិតកូនខ្លាំងណាស់មិនដឹងថាគូឆ្ល ாய் បែបណាមានតែនិយាយពាក្យលើកទឹកចិត្តកូនដើម្បីឲ្យគេមិនបាក់ទឹកចិត្តនិងផ្ទៃមុខរបស់ខ្លួនចាតើប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយតេកតងនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា